អាចចូលទៅតាមហ្មងទេចូលមកចូលនេះមើលហើយអីអញ្ចឹងកាន់ទៅមិននេះប្រះជាប់តិចយើងបានលេងវារួចហើយតែវាអត់ទៅទៅហើយតែយកទៅណាហើយអូទៅហើយជឿ100គីឡូអីជ្រូកអានេះ200ណាណាដៃវាឡើកកមិនខិចណាននេះឯងសុំមិញជិតអេតាខិចណានណែវាងបៃជូជូលមកស្បៀងបើយើមិនដេញវាទៅផុតតាមអានេះដែលដាក់តិកនឹងវាមិនឃើញយើងដើរទៅបាត់គឺទៅខ្ញុំវានៅនៅក្រមភ្នីឈ្មោះហើយណាឈ្មោះក្រមហើយក៏ឈ្មោះលើទីនេះស្ដីវាចាស់ស្ដាប់ដកហាមអឺអានេះហ្អល្អអាកូនពៅទៅកូនពៅឈឺជើងឈឺជើងយកទៅមិនងាយតែនេះទៅនេះវិញទៅនោះវិញទៅប៉ះពាកឯនោះរៀតមិនឈឺជើងទេទៀតអើសោះកាប់វិញណាហ៎ហ៎ហ៎តើកណាល់ស្ពាំងទៀតបើក្នុងนี่เนาะโตไปไล่น่ะไปน้องปั่นเตะที่ที่ดาโตไล่น่ะมานะซินี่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 អានោះឈប់ថតអស់ឆ្ងាយហើយតែយូរទៅហើយទៅរនីវាឡើងទៅនោះស្ដាប់នេះវាទឹកនេះតើអើនៅនេះហើយចាំយើងដើររកគោតាមនេះសិននោះមានអាហានមកទេយើងនៅនេះហ៎នៅក្នុងនោះអីនោះថតមើលមិនឃើញទេវាតោះឆ្ងាយហើយស្រ័យខ្សែនតិកវាមិញប្រលេងវា